នេះអ្នកដែលគាត់ចាប់ពាក់ហ្នឹងគាត់បានយកមកសង$10000សិននៅ$49,000ទៀតមិនចង់និយាយថាគាត់មិនចេះកុហកបោកប្រាស់គាត់ខ្ចីគឺគាត់សងចាគាត់ខ្ចីគាត់សន្យាណាថ្ងៃហ្នឹងតែឥឡូវអ្នកខាងសៀមរាបនៅខាងទីក្រែងដំរីឆ្លងខ្ចីត្រូវសងតាំងពីម្សិលមិញហ្នឹងហើយដល់ហើយទេអត់លើកចឹងតិចទៀតបានល្បីហើយល្បីទាំងកូនល្បីទាំងម៉ែនឹងឯងល្បីទាំងកូនទាំងពីរល្បីទាំងម៉ែប៉ាកែដូចថាទេទៅហើយជពាក់លុយដល់ថ្ងៃសន្យាគឺអត់លើកទូរស័ព្ទឆាតអត់តប call messenger អត់លើកចាចឹងចិត្តបានល្បីហើយព្រោះអីអ្នកផ្ទះខ្ញុំហាមហើយហាមថាមិនអោយមនុស្សគាត់ខ្ចីទេពីព្រោះគាត់ហើយនឹងក្រុមគ្រួសារបងប្អូនគាត់ខ្ចីលុយគេមិនដែលសងចឹងអ្នកផ្ទះខ្ញុំហាមហើយហាមទេប៉ុន្តែខ្ញុំយល់ណាចាខ្ញុំយល់ខ្ញុំឲ្យខ្ចីហើយខ្ញុំធ្លាប់ប្រាប់ហើយថាខ្ចីមួយលុយម៉ាត់ណាម៉ាត់នឹងថ្ងៃណាគឺថ្ងៃហ្នឹងអាហ្នឹងចេះតែបានខ្ចីហើយតែបើខ្ចីហើយធ្វើចរិតអញ្ចឹងធ្វើឲ្យក្រុមគ្រួសារខ្ញុំស្ដីបន្ទោសធ្វើឲ្យបញ្ហាគេស្ដីបន្ទោសឲ្យខ្ញុំសប្បែបយ៉ាងដោយសារអ្នកឯងចាអញ្ចឹងសួរថាខ្ញុំឲ្យបានរួចខ្លួនអត់តែសប្បាយខ្ញុំស្គាល់ហ្នឹងហើយសុំកលុំអីធ្វើរឿងអីគេប្រាប់ខ្ញុំថាម៉េចអង្គការមកទៀតដល់ផ្ទះអង្គុយចាំពីព្រលឹមតប្រឡប់ប្រាប់ខ្ញុំសតវេទនាណាស់អត់លុយរស់ស៊ីហើយសន្យាថាមិនអញ្ចឹងហើយមកដល់ម្សិលមិញរហូតដល់ថ្ងៃនេះខលទៅនិយាយទៅរូបកូនគាត់រូបអីក្រុមគ្រួសារគាត់គឺខ្ញុំសេវទុកអស់ហើយចាaccount គាត់អីគឺខ្ញុំ screen ហើយទាំងរបៀបគាត់ខ្ចីគាត់ធ្វើមិនគឺបានមានឯកសារគ្រប់បែបយ៉ាងចាប៉ុន្តែល្មើសចាខ្វះឲ្យខ្វះទំនុកចិត្តចាអញ្ចឹងលុយនេះខ្ញុំយកទៅចែកអំណោយពេលគេសុំខ្ញុំយកទៅចែកអំណោយបងប្អូនអស់លោកអ្នកនៅតាមជនបទចាចំពោះ$10000នេះម្សិលមិញ$12000ខ្ញុំទៅចែកម្សិលហើយខ្ចីដឹងខ្ចីសុំដឹងសុំជួយដឹងជួយប៉ុន្តែកុំទម្លាប់ពេលដែលខ្ញុំជួយហើយបែបកំណត់អាក្រក់ចឹងពីព្រោះអ្នកជីក្រែងដំរីឆ្លងហ្នឹងគេស្គាល់ច្រើនណាស់ហ្នឹងហើយគេស្គាល់ចាឯងច្រើនណាស់ចឹងថាហេតុអីបានខាងសាច់ថ្លៃខ្ញុំគាត់អត់ឲ្យខ្ចីចាចរិតដោយសារចរិតហេតុអីបានអ្នកផ្ទះខ្ញុំហាមមិនឲ្យខ្ញុំឲ្យខ្ចីដោយសារចរិតនឹងឯងចរិតមូលហេតុអីប្អូនចាឯងខ្ចីលុយគេអត់ដែរសងទេរត់ចោលស្រុកណាតែពេលឥឡូវមកខ្ចីលុយខ្ញុំបែកកំណត់ធ្វើអញ្ចឹងចាអញ្ចឹងអ្នកតម្រៃឆ្លងមិនបាច់ទៅសួរអ្នកណាទេកុំតែចង់រត់ខ្ញុំសួរតែអ៊ំហាន់តាវឿននឹងក៏គាត់ចេញមកដែរមិនខ្វះទេកុំថារត់តាណារួចចឹងរត់មិនរួចទេខ្ញុំសួរតែគាត់គឺគាត់ប្រាប់ហើយដូចជាអ្នកផ្ទះអ៊ំហាន់អ៊ំអីសើអ្នកធនអ្នកអាយប៉ុន្តែគិតថានៅដល់ហ្នឹងខ្ញុំមិនមែនទឹកដីខ្ញុំហើយគឺសៀមរាបចាចឹងពេលដែលខ្ចីខ្ញុំមានខាសន្យាត្រឹមត្រូវខ្ចីគឺខ្ចីសុំគឺសុំហើយខ្ញុំក៏ធ្លាប់ផ្ញើលុយទៅជួយដែរប៉ុន្តែកុំធ្វើកណិតអញ្ចឹងទូរស័ព្ទខលចូលអត់ហ៊ានលើកមិនបានត្រូវធ្វើអញ្ចឹងបើសន្យាខ្ញុំប្រាប់ថាអ្នកផ្ទះខ្ញុំដឹងណាកុំឲ្យអ្នកផ្ទះខ្ញុំបន្ទោសខ្ញុំបើខ្ញុំយកយល់ខ្ញុំអត់ជាស្រ័យថាក៏អង្គការមកអង្គុយទាព្រលឹមដល់ប្រលប់ខ្ញុំមិនជឿទេរឿងអង្គការគេទៅអង្គុយដល់យប់គេទៅទាភ្លឺមែនប៉ុន្តែខ្ញុំចង់ដឹងមនុស្សចាឯងដែរថាចាឯងយ៉ាងម៉េចបើចង់ឲ្យកូនកំមុំកូនកន្លោះចាឯងល្បីជាមួយចាឯងរួមដៃគ្នាមកខ្ចីលុយខ្ញុំហើយមកបោកប្រាស់ខ្ញុំចាឯងរត់អត់រួចទេកន្លែងជីក្រែងដំរីឆ្លងហ្នឹងគឺរត់អត់រួចទេចារត់ទៅដល់ភូមិអូក៏ដោយទៅដល់ដំដែកក៏ដោយទៅដល់ណាក៏ដោយទៅខ្វៅក៏ដោយទៅណាក៏រត់រួចទេហើយប្រាប់ថាទៅអីណាមណ្ឌលគិរីអីទៅធ្វើការកន្លែងប្តីអីខ្ញុំអត់ដែលជឿទេខ្ញុំចង់និយាយថាពាក្យដែលកុហកខ្ញុំតែកុហកម្ដងខ្ញុំអត់ជឿទេចាឯងត្រូវដឹងខ្លួនឯងណាលេខទេមិនលើក Messenger call មិនលើកហើយណាត់ថ្ងៃណាត់ខែត្រឹមត្រូវលាក់ឡើងត្រឹមត្រូវមកកុហកនឹងស្មើនឹងការក្បត់ទំនុកចិត្តចាទាំងកូនទាំងម្ដាយជួយនិយាយម្ដាយអត់ហ៊ានទៅរៀនខ្មាស់គេជពាក់លុយគេចា
អត់ហ៊ានទៅសាលាទេកូនធ្វើការងារនៅធនាគារ AC ដែរតើកូនធ្វើការនៅធនាគារដែរតើមិនមែនខ្វះខាតដល់ថ្នាក់ហ្នឹងទេមិនក៏ចូលចិត្តធ្វើអញ្ចឹងចាការក្បត់គេកុហកគេនឹងស្មើនឹងការមួយខ្វះឲ្យគេមានទំនុកចិត្តធ្វើឲ្យគេក្បត់ទំនុកចិត្តចាខ្ញុំធ្លាប់ពោលថាអត់ខ្ញុំវេលុយឲ្យធ្វើអីខ្ញុំវេលុយឲ្យតែប្រាប់ខ្ញុំឲ្យពាក្យពិតចាខ្ញុំធ្វើបន់ដឹងធ្វើបន់ហ្នឹងហើយបើចាឯងធ្វើរបៀបហ្នឹងតែខ្ញុំបញ្ចេញប្រហោះអត្តសញ្ញាណប័ណ្ណប្រហោះក្រុមគ្រួសារដែលរួមដៃគ្នាមកខ្ចីលុយខ្ញុំកុំថាខ្ញុំអត់ទុកមុខឲ្យបើនៅតែមិនលើកទូរស័ព្ទថ្ងៃនេះទៀតហើយនៅតែធ្វើកំណត់អញ្ចឹងទៀតខ្ញុំអត់ទុកមុខឲ្យទេព្រោះអ្នកផ្ទះខ្ញុំក៏មិនឲ្យរួចខ្លួនដែរអ្នកផ្ទះខ្ញុំគាត់បានដឹងហើយព្រោះខ្ចីលុយខ្ញុំថតទាំងវីដេអូថតអីនៅក្នុងការនិយាយមកគឺអត់ត្រូវធ្វើអញ្ចឹងទេចាកុំបោកប្រាស់កុំរស់ស៊ីក្បត់ទំនុកចិត្តខ្ញុំមិនឲ្យរួចខ្លួនផុយទេជាទឹកដីកន្លែងនឹងសោះនឹងរតនារួចហ្នឹងចង់ទៅរតនគិរីមណ្ឌលគិរីក៏ដោយក៏រត់រួចដែរ